្រីបលោកអើយអ្នកធ្វើបាបខ្ញុំពេកហើយឲ្យស្រឡាញ់មនុស្សដែលមិនអាចស្រឡាញ់ដឹងទេបេះដូងខ្ញុំពេលនេះមិនខុសអីពីគេលួចបាញ់ចង់ដកចិត្តវិញក៏រឹតពីបាក់ពីមុនគេប្រាប់ខ្ញុំថានៅស៊ីងកមិនដេញដោលព្រួងក្រុមពេលឃើញតែលូនគេម្នាក់ឯងគិតគេក៏មានចិត្តតិចតិចតែមកដល់ពេលនេះទើបយល់ហើយច្បាស់ឈប់ឈួតទៅគេមិនបានស្រឡាញ់យើងទេឈប់ជឿគេថាគេមិនទាន់មានសង្សារគ្រាកន្លងគេគ្រាន់តែជាមនុស្សម្នាក់ចូលចិត្តត្រាមិនមែនមនុស្សឯកាដូចយើងឡើយឈប់នឹកគេពីបាជាងឈប់តដងហើយមិនអាចផ្ដើមហើយរឹងតែមិនអាចបញ្ចប់មិនអាចបញ្ចប់តើខ្ញុំត្រូវទៅផ្លូវណាទើបអាចធ្វើឲ្យចិត្តមានស្ងប់មានអារម្មណ៍សប្បាយខ្លួនឯងណាប្រាប់ខ្ញុំថានៅស៊ីងកមិនដេញដោលព្រួងក្រុមពេលឃើញតែលូនខំលួចស្រឡាញ់គេម្នាក់ឯងចិត្តគេក៏មានចិត្តតិចតិចតែមកដល់ពេលនេះទើបយល់ហើយច្បាស់ឈប់ឈួតទៅគេមិនបានស្រឡាញ់យើងគេថាគេមិនទាន់មានសង្សារគ្រាកន្លងគេគ្រាន់តែជាមនុស្សម្នាក់ចូលចិត្តត្រាម៉ាមិនមែនមនុស្សឯកាដូចយើងឡើយឈប់នឹកគេពីបាជាងឈប់តដងហើយមិនអាចផ្ដើមអារម្មណ៍សោកខ្លួនឯង